ជាទីពងទេវតាចូលជួយខេមរាស្ដាររូបពីកម្មវេទនីអោមមានពីអីក្រៅពីជូនពរក្មួយឲ្យក្មួយនឹងសុខសប្បាយតាមផ្លូវណាចាអ៊ំអញ្ចឹងខ្ញុំជម្រាបលាអ៊ំហើយទៅទៅចាអញ្ចឹងអ៊ំខ្ញុំជម្រាបលាអ៊ំសិនហើយចាអរគុណច្រើនអ៊ំណាចាទៅចាទៅទៅទៅបងស្រីពេលនេះយើងត្រូវឡើងទៅភ្នំពេញតែម្ដងឬក៏ត្រឡប់ទៅភូមិពីមក៏ស្នាចាគឺជូនបងទៅភ្នំពេញតែម្ដងទេបាទតាម៉ាក់ឲ្យកូនមកបងមកជំរាបប្រាប់គាត់រួចហើយតែគាត់នៅតែមិនស្ដាប់ខ្ញុំហើយគាត់នៅតែលូឡាចង់ឲ្យខ្ញុំជួយគាត់ទៅជួបលោករដ្ឋមន្ត្រីខ្ញុំនឹងហើយគឺជារដ្ឋមន្ត្រីក្រសួងការបរទេសដែលអ៊ំចង់ជួបតើអ៊ំចង់ឲ្យគេនាំអ៊ំទៅជួបរដ្ឋមន្ត្រីណាម្នាក់ទៀតដែរទេមិនប៉ັດខ្ញុំមិនជឿទេ
លោកកុំមកបន្លំខ្លួននេះសោះណាព្រោះខ្ញុំបានទទួលព័ត៌មានច្បាស់ណាប្តីរបស់ខ្ញុំឈ្មោះសម្រាប់ពេលនេះគាត់បានឡើងឋានៈជារដ្ឋមន្ត្រីក្រសួងការបរទេសឆាប់ទៅហៅគាត់ឲ្យមកជួបខ្ញុំព្រះខ្ញុំមិនដឹងថាបយលអ៊ុំស្រីយ៉ាងម៉េចឲ្យយល់នោះទេខ្ញុំគិតថាប្រហែលជាប្តីអ៊ុំស្រីមានឈ្មោះដូចនឹងខ្ញុំហើយអ្នកដែលនាំពាក្យទៅប្រាប់អ៊ុំស្រីនោះប្រកាសជាមានការយល់ច្រឡំទីនេះគឺជាក្រសួងការបរទេសខ្ញុំធ្វើការនៅទីនេះក្នុងឋានៈខ្ញុំជារដ្ឋមន្ត្រីតើអ៊ុំស្រីឲ្យខ្ញុំទៅហៅរដ្ឋមន្ត្រីការបរទេសណាម្នាក់ទៀតដែរទៅមិនប៉ັດខ្ញុំមិនជឿកុំមកបន្លំខ្លួនឯងសោះណាលោកក្មួយនៅក្មេងធ្វើម៉េចអាចធ្វើរដ្ឋមន្ត្រីបានទៅចំនួននេះទៅហើយនៅលាក់បាំងដល់ណាទៀតទៅឆាប់ទៅប៉ាប្តីខ្ញុំទៅថាខ្ញុំប្រពន្ធគាត់មករកបានហើយអញ្ជើញគាត់ទៅក្រៅចុះខ្ញុំកំពុងតែគិតគូរពីរឿងប្រទេសជាតិលេងខ្ញុំចង់ជួបប្តីខ្ញុំលេងនៅខាងមុខនោះ
នំប៉ាំងគេទេកូនដើម្បីជាតិសង្ស្នា